ព្រឹត្តិបត្រព័ត៌មានកម្ពស់ទឹកសម្រាប់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025តាមបណ្ដាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងថ្ងៃនេះទឹកមានកម្ពស់ 5.78 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ24សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន 10.70 សង់ទីម៉ែត្រទន្លេមេគង្គក្រចេះថ្ងៃនេះទឹកមានកម្ពស់ 14.62 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ41សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន22ម៉ែត្រទន្លេមេគង្គកំពង់ចាមថ្ងៃនេះទឹកមានកម្ពស់ 9.56 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ32សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន 15.20 សង់ទីម៉ែត្រទន្លេបាសាក់ចតុមុខថ្ងៃនេះទឹកមានកម្ពស់ 7.52 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ24សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន 10.50 សង់ទីម៉ែត្រទន្លេមេគង្គអ្នកលឿងថ្ងៃនេះទឹកមានកម្ពស់ 5.46 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ6សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន 7.50 សង់ទីម៉ែត្រទន្លេបាសាក់កោះខែលថ្ងៃនេះទឹកមានកម្ពស់ 6.64 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ12សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន 7.90 សង់ទីម៉ែត្រទន្លេសាបព្រែកក្តាមថ្ងៃនេះទឹកមានកម្ពស់ 7.26 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ6សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន 9.50 សង់ទីម៉ែត្របឹងទន្លេសាបកំពង់លួងថ្ងៃនេះទឹកមានកម្ពស់ 7.37 សង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ1សង់ទីម៉ែត្រសូមជម្រាបជូនថាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ទឹកបាននឹងកំពុងស្រកជាបន្តបន្ទាប់ការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025សូមអរគុណ។